SOS Lida Mobile លោកអ្នកអាចទូទាត់សំណងឥណទានគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ YCP PLC បានយ៉ាងងាយនិងឆាប់រហ័សដោយគ្រាន់តែអនុវត្តដោយខាងក្រោមរបៀបទូទាត់សំណងឥណទានគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ YCP PLC ដើម្បីប្រើប្រាស់មុខងារនេះលោកអ្នកត្រូវចុចលើនិមិត្តសញ្ញា SOS Lida នៅលើទូរស័ព្ទដៃហើយចុចលើមីនុយបង់ប្រាក់ប្រព័ន្ធនឹងទាមទារលេខសម្ងាត់ Scan ម្រាមដៃឬ Scan មុខសូមចុចលើមីនុយវិក្កយបត្រស្ថាប័នហិរញ្ញវត្ថុរួចចុចលើមីនុយ YCP Microfinance មកក៏ជ្រើសរើសគណនីកាត់ប្រាក់ចេញបញ្ចូលឬជ្រើសរើសលេខប័ណ្ណឥណទានបញ្ចូលចំនួនទឹកប្រាក់រួចចុចប៊ូតុងយល់ព្រមទាមទារប្រតិបត្តិការរបស់លោកអ្នកឡើងវិញរួចចុចប៊ូតុងយល់ព្រមប្រតិបត្តិការជោគជ័យលោកអ្នកបានទូទាត់សំណងឥណទានរួចរាល់សូមអរគុណអេស៊ីលីដាប្រជាធនធានគីដែលលោកអ្នកជឿទុកចិត្ត